បាទសូមគោរពនឹងជំរាបសួរប្រិមត្តទស្សនជនដែលកំពុងតែទស្សនានៅការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook បាទគណៈនេះដែរគឺនៅវេលាម៉ោង10យប់ថ្ងៃទី4ខែឧសភាឆ្នាំ2021នេះខាងបងប្អូនប្រជាពលរដ្ឋក៏ដូចជាកម្លាំងនគរបាលប៉ោះទឹកឡក់មួយបាទកំពុងតែឃាត់បាទបរោះ2នាក់បាទបរោះ2នាក់ដែលគាត់ជាដំបងគាត់មានបាក់ថំជាដំបងណាដែលខាងយើងទទួលបានពីខាងសមាជិកហ្នឹងគឺសង្ស័យថាគាត់នឹងធ្វើការគោះផ្ទះតែបន្តិចទៀតនេះយើងនឹងធ្វើការសាកសួរគាត់ក៏ដូចសាកសួរខាងសមាជិកតាមមានហេតុការអ្វីឲ្យប្រកាសទៅបែរធ្វើឲ្យភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋនៅម្ដុំនេះផ្ទាល់តែម្ដងតែមូលដ្ឋានលោកបានចុះមកដល់ទីតាំងកន្លែងកើតហេតុក៏បានចុះបានកន្លែងបានជួយបងប្អូនមានអ្នកជួយចុះចុះផងហ្នឹងបាទខ្ញុំយល់ទៅគឺមជ្ឈបាយរបស់គាត់គឺឲ្យបងអីឥឡូវយកគាត់ទៅណាដែរបងបាទឡើងមកកិច្ចយកការគនគបាទឹកអស់មួយបាទមិនជួយសុខាតែគាត់ថាទៅពីបណ្ដាទៅតែនេះទៅទៅដល់ទៅទេបងបងជាស្អីយើងខាត់ខ្លួនពីបាល់ល្មើគេដែរបងយើងអត់ខាត់ខ្លួនពីបាល់ល្មើបាទឥឡូវយើងព្យាយាមសាកសួរសមាជិកដែរតែគាត់អត់ទាន់ផ្ដល់ព័ត៌មានមកខាងយើងទេបងខ្ញុំមិនដឹងថាបងប្អូនយើងតែបើមិនខ្ញុំហ្នឹងអាចចិត្តខ្ញុំហ្នឹងក៏ចង់ថាឲ្យអប់រំដែរបាទដោយសារតែបងបងបងហ្មងមកពីណាដែរបងបងបងហ្មងមកពីណាដែរបងពាក់មកហ៎ព្រមតាកំពុងចតុសនាផងដែរសមាជិកផងឥឡូវគឺសមាជិកលោកបានខាងសមាជិកនាំខ្លួនទៅប៉ោះនគរបាលរដ្ឋបាលទឹកឡក់មួយបាទទៅវិញយើងព្យាយាមសាកសួរព័ត៌មានពីគាត់ដែរប៉ុន្តែខាងសមាជិកគាត់អត់មកផ្ដល់ឲ្យទេហើយនៅកន្លែងកាត់ហេតុហ្នឹងគឺយើងឃើញកង់បាទកង់មួយគ្រឿងកង់មួយគ្រឿងនឹងនេះចាយពីបាយហើយនឹងខាងកន្លែងរោងដែកនេះគឺមានភារកាគាស់បាទការគាស់ចេញគាត់ឡើងលម្អើកអស់ហើយហើយក្នុងនេះគឺមានគឺមានសិទ្ធិកំពុងឯចាយមកព្រៃមិត្តហើយគឺគាត់អាចគោះយកឯចាយមកទៅឥឡូវយើងសាកសួរម្ចាស់ហាងតិចមកហើយបងប្អូនអាចសុំសួរមកបន្តិចមិញបាក់បានទេបងគាត់ពីរនាក់មិញគាត់ធ្វើសកម្មភាពអីមែនបងគាត់គោះយកឯគេដែរបងគាត់យកឯចាយគាត់ទាំងពីរនាក់ហ្នឹងហ្មងណាយូរនៅដែរបងខែកាហ្នឹងខែជា5ដងទីណាបាទចុះសម្ភារៈនៅក្នុងហាងមានបាត់អីទៀតទេបងអត់ទេអូកោះយកតែចាយទេនេះកោះឲ្យគេឲ្យជិះត្រៃបងមិនកោះយកឲ្យគេខ្លាំងហ្នឹងអូក៏ទៅហើយគាត់កោះមកយកតែកោះយ៉ាងគាត់ទៅហ្នឹងបាទហើយអូហើយ
បាទប្រិមត្តខ្ញុំនេះបងប្រុសដែលគាត់មើលការនៅហាងខាងផឹកស៊ីមួយកន្លែងដែលនៅក្នុងសង្កាត់ទឹកឡក់មួយបាទគាត់បានប្រាប់ថាដំបងគឺគាត់បានឃើញបងប្រុស2នាក់ហ្នឹងមិញហ្នឹងគឺគាត់គោះបាទនេះគាត់គោះរោងសម្រាប់ដែរដាក់កំប៉ុងកំប៉ុងឯចាយហើយគាត់គោះយកហើយនេះយើងឃើញនៅក្រៅរោងហ្នឹងមានកំប៉ុងឯចាយ3បាទ3បាឥឡូវនេះជនសង្ស័យទាំង2នាក់មិញហ្នឹងគឺខាងសមត្ថកិច្ចនគរបាលប៉ុស្តិ៍ទឹកឡក់មួយគាត់ធ្វើការឃាត់ខ្លួនយកទៅប៉ុស្តិ៍និងធ្វើការសួរនាំនិងចាត់ការទៅតាមនីតិវិធីផ្លូវច្បាប់ផងដែរបាទហេតុការណ៍នេះគឺស្ថិតនៅតាមបណ្ដោយផ្លូវ164បាទកាយនឹង136ដែលស្ថិតនៅក្នុងសង្កាត់ទឹកឡក់មួយខណ្ឌទូកករាជធានីភ្នំពេញបាទអរគុណប្រិមត្តទស្សនិកជនយើងខ្ញុំសូមបញ្ចប់ការ live ត្រឹមនេះហើយក៏សូមអរគុណដល់ប្រិមត្តទស្សនិកជនដែលចំណាយពេលវេលាដ៏មានតម្លៃចូលតាមដានរាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook បាទសូមអរគុណខ្ញុំបាទសូមគោរពលា ជួយទៀងបងជួយទៀងខ្ញុំសួរទៅដល់ប្រិមត្តទូរទស្សនិកជនដែលទស្សនាតាមរយៈអង្គភាពព័ត៌មាន Press News នៅវេលារសៀលរសៀលថ្ងៃទី20ថ្ងៃទី4ខែកុម្ភៈឆ្នាំ2021កំឡុងអង្គភាពអន្តរជាតិនៃអគ្គសនការនគរបាលជាតិដែលវេលានេះដឹកនាំដោយលោកប្រធានឯកសុខសីថាបាទក្នុងការដឹកនាំនៅកម្លាំងដើម្បីធ្វើការអប់រំដល់បងប្អូនប្រជាពលរដ្ឋនៅតំបន់កោះហមក្នុងស្ដាប់បង្កក់ប្រាប់ប្រាប់មកប្រាប់មកបង្កក់ទី2ខណ្ឌទូកកតែម្ដងនៅភូមិបកទី23ដែលស្ថិតជាតំបន់កោះហមដើម្បីធ្វើការអបងប្អូនជីវរដ្ឋអនុវត្តនៅទីនការបတ်គប់នៅតំបន់កោះហមនៅសារនៅតំបន់នេះព្រមមិនហើយជ្រាបព័ត៌មានហើយគឺត្រឹមតែមកយប់ឯងការពីប្រមាណថ្ងៃមុនទៅពីថ្ងៃមុនគឺមានការឆ្លងរាលដាលនៅជំងឺ COVID-19 រហូតដល់100នាក់ឯណោះហើយនេះអាជ្ញាធរកំពុងតែធ្វើការដាក់អបរំដល់បងប្អូនជីវរដ្ឋដែលកំឡុងរបស់អគ្គសនការនគរបាលជាតិអង្គភាពអន្តរាគមបានធ្វើការអប់រំបងប្អូនជាប្រដ្ឋដើម្បីចូលរួមបាទដើម្បីអនុវត្តនៅវិធានការបិទគប់នៅចំណុចបាទភូមិសាស្ត្រនៅក្នុងភូមិទី23នៃសង្កាត់បាទបង្កក់ទី2ខណ្ឌទូកករាជធានីភ្នំពេញដែលចាត់ទុកជាតំបន់កោះហមគឺមិនអនុញ្ញាតឲ្យចេញឬក៏ចូលទៅតាមផ្ទះនីមួយៗគឺមិនអនុញ្ញាតឲ្យមានការឆ្លងបាទមិនអនុញ្ញាតឆ្លងទាំងពីផ្ទះមួយទៅផ្ទះមួយអំពីធ្វើការពិសាឬក៏មានការជួបជុំទេបាទព្រមបានឃើញបាទនៅក្នុងភូមិទី23តែម្ដងហើយយើងចូលរួមទាំងអស់គ្នាដើម្បីកាត់ផ្ដាច់នៃការឆ្លងរាលដាលនៅជំងឺ COVID-19 បាទនេះជាសកម្មភាពរបស់បងបងកងកម្លាំងបាទយើងចូលរួមអនុវត្តនៅសេចក្ដីសម្រេចរបស់រដ្ឋបាលរាជធានីភ្នំពេញក៏ដូចជាសេចក្ដីសម្រេចរបស់រាជរដ្ឋាភិបាលសាស្ត្រតែតាមនៅតំបន់នេះជាពិសេសនៅក្នុងភូមិទី23តែម្ដងបាទព្រះវត្តបានឃើញគឺបាទហើយព្រះមិនឲ្យទទួលព័ត៌មានឯក្នុងស្កាត់បង្កក់ទី2ខ
ាងទួកកកគឺមានការឆ្លងរៀលដាលបាទងន់ខ្ងរនឹងចំណុចខាងលើនេះដោយចាត់ទុកជាតំបន់ក្រហមព្រមទូរប្រទេសហ៊ុនជុនបាទនៅចំណុចដល់ភូមិសាស្ត្រជាភូមិទី23តាមដងហើយកម្លាំងរបស់មកកែសង្ការរបស់បាជាតិអង្គភាពអន្តរគមក៏បានចូលរួមនឹងអនុវត្តនៅសក្តិសម្ដេចតែតែងតែធ្វើការល្បាតនិងធ្វើការអប់រំដល់បងប្អូនជាប្រវត្តិតែជារៀងរាល់ពេលតែម្ដងបាទដើម្បីចូលរួមនឹងអនុវត្តនៅវិធានការបិទគប់បាទដើម្បីកាត់ដាច់នឹងការឆ្លងរាលដាលនៃជំងឺ Covid-19 ហើយភូមិទី23នេះដែរចាត់ទុកជាតំបន់ក្រហមហើយប្រជាជនប្រសាទមានការឆ្លងរាលដាលធ្ងន់ធ្ងរដូច្នេះហើយអាជ្ញាធរបានធ្វើការបិទគប់នៅចំណុចអពភូមិទី23ក្នុងសង្កាត់បាទបឹងកក់ទី2ខណ្ឌទូកងតែម្ដងប្រិមត្តទូតែជនបាទដូចប្រិមត្តបានឃើញយើងសង្កេតឃើញថាមានសភាពស្ងប់ស្ងាត់ល្អនៅក្នុងភូមិទី23តែម្ដងបាទយើងមិនថាមិនមានប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់ឬក៏ធ្វើដំណើរចេញឬក៏ចូលច្រើនទេមិនអនុញ្ញាតទេបាទត្រូវមានប្រការចាំបាច់ក្នុងការលើកលែងទៅអនុញ្ញាតឲ្យមានការធ្វើដំណើរនៅតំបន់ភូមិទី23ក្នុងសង្កាត់បឹងកក់ទី2ខណ្ឌទូកកករាជធានីភ្នំពេញតែម្ដងបាទយើងចូលរួមទាំងអស់គ្នាដើម្បីកាត់ផ្ដាច់នឹងការឆ្លងរាលដាលនៃជំងឺ Covid-19 ហើយបងបងដែលជាកងកម្លាំងនឹងចូលរួមអនុវត្តនៅសេចក្តីសម្រេចរបស់រដ្ឋបាលនៃទីភ្នំពេញដើម្បីចូលរួមអនុវត្តកាត់ផ្ដាច់នឹងការឆ្លងរាលដាលនៃជំងឺ Covid-19 បាទដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋអនុវត្តតាមសេចក្តីសម្រេចក្នុងវិធានការបិទគប់ដែលចាត់ទុកតំបន់ភូមិទី23នៃសង្កាត់បឹងកក់ពេលនេះគឺជាតំបន់កហមដែលស្ថានភាពការឆ្លងបាត់ភូមិខោនៃជំងឺនេះហើយយើងចូលរួមរបស់គ្នាជាពិសេសបងប្អូនដែលនៅក្នុងតំបន់កហមយើងចូលរួមបាទក្នុងរយៈពេលខ្លីទេក្នុងការបិទគប់ដើម្បីកាត់ផ្ដាច់នឹងការឆ្លងរាលដាលនៃជំងឺ Covid-19វេនភូមិទី23នៃសង្កាត់បឹងកក់ទី2ខេត្តខណ្ឌទូកកនេះគឺយើងត្រូវបានអនុញ្ញាតធរធ្វើការបិទគប់មិនអនុញ្ញាតឲ្យមានការចេញឬក៏ចូលពីក្រៅបរិវេណភូមិនោះទេបាទដោយសារតែមានការឆ្លងរាលដាលនៅចំណុចខាងលើនេះត្រឹមតែមួយរយៈពេលមួយយប់ទៅទេបាទរហូតដល់មានប្រជាពលរដ្ឋរហូតដល់100នាក់ដែលត្រូវបានឆ្លងរាលដាលជាងហើយបាទរីរដ្ឋាភិបាលក៏ដូចជារដ្ឋបាលរៀងពេញបាទបានចាត់ទុកតំបន់នេះគឺជាតំបន់ក្រហមដែលមានការបិទគប់និងចូលរួមបាទឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមដើម្បីកាត់ផ្ដាច់នឹងការឆ្លងហើយក៏យើងសង្កេតឃើញថាបន្ទាប់ពីបាទអញ្ញាធរដូចជារដ្ឋបាលរាជធានីភ្នំពេញបានធ្វើការបិទគប់រយៈពេល2ថ្ងៃមកគឺសង្កេតឃើញថាមានការ
ឆ្លងរាលដាលមានការកាត់បន្ថយមានការកាត់បន្ថយគឺនៅយុគមិញហ្នឹងគឺនៅសល់តែម្នាក់ទេមានការឆ្លងរាលដាលមានការឆ្លងនៅជំងឺ COVID-19 ហើយយើងមកដល់ចំណុចខាងលើនេះទៀតហើយអនុគមទី23តែម្ដងក្នុងកាត់បង្កក់ទី2ខណ្ឌកូកករីជំងឺរំភើបព្រមិត្តផែស្គាល់នៅម្ដុំផ្លូវរថភ្លើងហៅថារោងចក្រឆ្នាំងហ្នឹងព្រមិត្តបងយើងមកដល់ចំណុចទីតាំងបាត់ខ្ទប់នៅភូមិទី23ព្រមិត្តនេះយើងមកដល់ចំណុចបាត់ខ្ទប់ហើយព្រមិត្តបាត់បងបងកងកម្លាំងអន្តរាគមន៍នៃកិច្ចសន្យានគរបាលជាតិបាទដើម្បីអបរំបងប្អូនប្រជាពលរដ្ឋដាក់អនុវត្តនៅវិធានការបាត់ខ្ទប់ជាពិសេសនៅតំបន់ក្រហមហើយធ្វើការល្បាតជារៀងរាល់ពេលតែម្ដងបាទទីតាំងធ្វើចាប់តាឡើងសក់អឺបងបងកងកម្លាំងធ្វើការចូលរួមតាមបងប្អូនជាប្រវត្តិអនុវត្តនៅសេចក្តីសម្រេចរបស់រដ្ឋបាលរាជធានីភ្នំពេញតាមរងព្រះរាជជនមកនេះយើងមកដល់ទីតាំងបិទគប់ជាទីតាំងធ្វើចាត់តាមអីស័កបាទប្រមាញ៉ាត់មកណាបាទចង់បត់ទុំទៅណាក៏អត់មានការអនុញ្ញាតទេបងចេញទៅបានហើយមកយើងមកដល់ចំណុចតំបន់ក្រហមជាបន្តទៀតហើយក្នុងភូមិទី23ក្នុងសង្កាត់បឹងកក់ទី2ខណ្ឌទួលកោករាជធានីភ្នំពេញតំណងព្រៃមិត្តបងចាំមកពេលអីផងមិនចាំមកគេអត់ចាំមកពេលអីចឹងបងស្ងាត់មកទៅណាញ៉ៃទៅបងស្ងាត់មកទៅណាបាទព្រមិត្តជនបានសរសើរសុភាពហើយយើងសង្កេតឃើញថាមានសុភាពស្ងប់ស្ងាត់ល្អបន្ទាប់ពីអាជ្ញាធរធ្វើការអប់រំដល់បងប្អូនជាប្រវត្តិដើម្បីចូលរួម
អនុវត្តនៅវិធានការបិទគប់នៅតំបន់មានការឆ្លងនៅជំងឺ Covid-19 នៅចំណុចខាងលើតែម្ដងយើងសង្កេតឃើញនៅមានសភាពស្ងប់ស្ងាត់ល្អនៅពេលអាជ្ញាធរតែងតែធ្វើការអនុវត្តនៅសេចក្តីសម្រេចរបស់រដ្ឋបាលរាជធានីភ្នំពេញក៏ដូចជាសេចក្តីសម្រេចរបស់រដ្ឋាភិបាលហើយបានចាត់ទុកតំបន់ដែលមានការឆ្លងរាតត្បាតធ្ងន់ធ្ងរជាតំបន់ក្រហមគឺមិនអនុញ្ញាតឲ្យចេញឬក៏ចូលនោះទេសំបីតែមានការឆ្លងពីផ្ទះមួយទៅផ្ទះមួយក៏មិនមានការអនុញ្ញាតដែរអំពាក់មកខ្ញុំចេញក្រៅផ្ទះផ្ទះមកចឹងអំមកយើងសង្កេតឃើញនៅមានសភាពស្ងប់ស្ងាត់ល្អព្រៃមកទេជនអាជ្ញាធរជាផ្នែកកម្លាំងរបស់អគ្គសង្កាត់នគរបាលជាតិអង្គភាពបាននៅខាងក្នុងមានការបាញ់ថ្នាំសម្រាប់មេរោគបាទខាងក្នុងកម្លាំងរបស់អង្គភាពអន្តរាគមន៍នៃអគ្គសង្កាត់នគរបាលជាតិបានដើម្បីចូលរួមក្នុងអនុវត្តនៅវិធានការបិទគប់មកគុំទីមកផៃអូប្រមាណឃើញគឺមានសភាពស្ងប់ស្ងាត់ល្អមែនតើបាទហើយបងប្អូនជាប្រវត្តិចូលរួមអនុវត្តដោយសារតែបាទមួយរយៈការចុងក្រោយនេះបាទតំបន់ខាងលើនេះជាពិសេសគុំទី23នៃសង្កាត់បឹងកក់ទី2ខណ្ឌទូកកនេះគឺមានការឆ្លងរីដាលខ្ញុំគោរពដូចហើយខ្ញុំតម្រូវឲ្យបងប្អូនជាប្រវត្តិចូលរួមអង្គការនៅវិធានការបិទគប់ដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពនេះគឺគ្រប់ក្នុងផ្ទះតែម្ដងគឺមិនអនុញ្ញាតមានការចេញឬក៏ចូលដល់នៅបានបងមកអត់ស្អាតអត់មកមកចឹងមកចឹងមកហាមិនមកចេញយកក្រៅចឹងអូអញ្ជើញចូលទៀតអើបងបាទខ្ញុំមកអានឃើញគឺមានសភាពស្ងប់ស្ងាត់ល្អបន្ទាប់ពីវាធរឬទេគឺកម្លាំងរបស់អគ្គសង្កាត់នគរបាលជាតិអង្គភាពអន្តរាគមបានចូលរួមនៅវត្តនៃវិធានការរបស់រដ្ឋបាលរាជធានីពេញនិងជាការបិទគប់ជាសេចក្តីសម្រេចរបស់រដ្ឋាភិបាលជាពិសេសនៅចំណុចតំបន់កោះកុងតែម្ដងបាទនៅភូមិទី23នៃសង្កាត់បឹងកក់ទី2ខណ្ឌទូកចាប់តាមដាក់នេះចុះដាក់តែមវិញណាអូខេបាទព្រមបានបើយើងប្រហែលជាសូមមកបញ្ចប់ការឡាយដល់នេះហើយបើយើងដល់ទូទាំងភូមិទី23យើងសង្កេតឃើញថាមានសភាពស្ងប់ស្ងាត់ល្អអរគុណព្រមអ្នកជនមុនបញ្ចប់ការឡាយសូមអរគុណទៅដល់ភេសជ្ជៈផលកម្លាំងក្រមៅកាហ្វេឃូស៊ីរសជាតិឆ្ងាញ់ក្បាលពូរិស្មានិងភេសជ្ជៈអាយកូឡាបូរីឡុងនេះសូមអរគុណសូមគោរពលា
លោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនៅវត្ត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតហ្វ្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនៅវត្ត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង